ពន្ធកន្លែងនេះបានពាក្យមកឃ្លាលេងល្អសើចសេចក្តីសុខក្នុងគ្រួសារបើចង់មានសេចក្តីសុខរឿងទី1គិតប្រពន្ធហើយការរស់ស៊ីបើចង់មានសេចក្តីសុខរឿងទី1គឺគិតពន្ធដែរចែកយៈចែកយៈអត់បងពុនមែនទេចែកយៈចែកយៈអត់បងពុនមែនទេចែកយៈលក់លេអត់បងពុនមែនទេចែកយៈលក់លេបងពុនឬមិនបងពុនខ្ញុំមិនដឹងទេប៉ុន្តែការខ្ញុំរៀនពុនណាមានរបស់ពីរដែលកិច្ចអត់បានសេចក្តីស្លាប់និងការបងពុនមុននឹងនិយាយពីរឿងចែកយៈលក់លេខ្ញុំសូមលើកអំពីអនុសាសន៍របស់សម្ដេចដៃជឿកែតម្រង់រស់មិនកែតម្រង់ស្លាប់ហើយបើយើងនិយាយអំពីគោលនយោបាយរបស់គណៈបកប្រជាជនកម្ពុជាស្រួលស្ដាប់គឺគិតប្រជាជនក្រីក្រជាចម្បងនិងផ្ដល់អតិភិបដល់ប្រជាជនក្រីក្រប្រឆាំងទៅប៉ុណ្ណាហ៎កុំនិយាយប្រឆាំងទៅប៉ុណ្ណាប្រឆាំងទៅវិស័យសាធារណៈឬក៏វិស័យគេហៅថាវិស័យរដ្ឋដែលផ្ដល់សេវាសាធារណៈទៅឲ្យរដ្ឋគិតគូរប្រជាជនក្រីក្រជាចម្បងនិងផ្ដល់អតិភិបនិយាយឲ្យស្រួលស្ដាប់គឺថាឧទាហរណ៍ប៉ុណ្ណាអញ្ចឹងណាប៉ុណ្ណាទៅរមនុស្សដែរគេហៅថាអ្នកមាននិងអ្នកដែលមានជីវភាពធូរធារមុនអញ្ចឹងប្រជាជនក្រីក្រគេហៅថាសេដ្ឋកិច្ចក្រៅប្រព័ន្ធនេះគឺរាជរដ្ឋាភិបាលកម្ពុជាដែលមានសម្ដេចនាយករដ្ឋមន្ត្រីហ៊ុនម៉ាណែតនិងមានក្រសួងសេដ្ឋកិច្ចជាសេនាធិការនិងមានអគ្គនាយកពន្ធដារជាសេនាធិការឲ្យក្រសួងសេដ្ឋកិច្ចគេហៅថានិយាយឲ្យស្រួលស្ដាប់ធ្វើយ៉ាងណាគេហៅថាតម្រង់ទិសទៅរកអ្នកមានលុយមុនមិនទៅយកពន្ធបតឹងទៅលើបងប្អូនក្រីក្រសេដ្ឋកិច្ចក្រៅប្រព័ន្ធនេះទេគឺតម្រង់ទិសទៅរកចែកយៈមុនអញ្ចឹងយើងចាំនិយាយរឿងពន្ធដារបកមករឿងពន្ធដារហើយសម្ដេចនាយករដ្ឋមន្ត្រីហ៊ុនម៉ាណែតពេលដែលសម្ពោធអាគារពន្ធដារក៏បានលើកសរសើរថាពន្ធដារនេះកែតម្រង់និងធ្វើទំនើបកម្មជារហូតតាំង ខ្ញុំទទួលការងារដំបូងជួបជាមួយនឹងទូតបណ្ដាប្រទេសមួយចំនួនពីជប៉ុនពីអឺរ៉ុបពីអីក៏ដូចជាសហគមន៍ធុរកិច្ច AmCham EuroCham ផ្សេងផ្សេងទីមួយគាត់ទទួលស្គាល់នៅការខិតខំប្រឹងប្រែងកែសម្រួលជាប្រចាំរបស់យើងដែលបានរាយការណ៍រឿងខ្លះវាសាមញ្ញបំផុតតែនីតិវិធីភាពនិយាយគ្នាអត់ច្បាស់លាស់វាបង្កើតនូវភាពសពិចសពិលហើយកាន់តែអត់និយាយគ្នាដូចនិយាយដោយប្រយោលទៀតកាន់តែមានការយល់ច្រឡំបន្ទុកចិត្តគ្នាអញ្ចឹងកិច្ចការងារនេះគឺបានធ្វើហើយក្នុងនោះ និយាយចឹងណាអញ្ចឹងបកមករឿងចែកយៈលក់លេបងពុនឬបងពុនខ្ញុំមិនដឹងខ្ញុំគ្រាន់តែនិយាយអំពីបច្ចេកទេសនៃពន្ធដារវាស្មុគស្មាញខ្ញុំរៀនដល់បណ្ឌិតសេដ្ឋកិច្ចរៀនរៀនវគ្គប្រកាសពន្ធទៀតណារឿងខ្លះវាស្មុគស្មាញណាបើនៅក្នុងភាសាព័ត៌មានគេហៅថាម៉េចគេហៅថាព័ត៌មានគ្រប់ជ្រុងជ្រោយ ខ្ញុំគ្រាន់តែនិយាយជាលក្ខណៈទូទៅទេកាលមុនដូចជាឈិនសុធាហើយគាត់ឌឺដងនិយាយរឿងពន្ធដែរខ្ញុំនិយាយរឿងពន្ធលើប្រាក់ចំណេញនិយាយសួរស្ដាប់តែពាក្យហ្នឹងវាអត់សូវត្រូវទេពាក្យដែលត្រូវក្នុងបច្ចេកទេសពន្ធដារគឺដូចជាពន្ធលើប្រាក់ចំណូលតាក់ទងលើពន្ធលើប្រាក់ចំណេញពេលនេះខ្ញុំនិយាយឲ្យសួរស្ដាប់បើរកស៊ីមិនចំណេញគឺមិនបង់ពន្ធវាលុះត្រាតែគេហៅថាម៉េចចំណេញទើបរដ្ឋកាត់យកពន្ធនៃប្រាក់ចំណេញតែពន្ធផ្សេងផ្សេងនៅតែត្រូវបានបង់ អញ្ចឹងណាហើយពន្ធវាមានរឿងច្រើនយ៉ាងទេគេហៅថា VAT VAT តែកន្លែងនេះរាល់ការចំណាយចំណូលក៏ដោយចំណាយក៏ដោយក៏ត្រូវតែគិតពន្ធកន្លែងនេះបានពាក្យមកឃ្លាលេងល្អសើចសេចក្តីសុខក្នុងគ្រួសារបើចង់មានសេចក្តីសុខរឿងទី1គិតប្រពន្ធហើយការរស់ស៊ីបើចង់មានសេចក្តីសុខរឿងទី1គឺគិតពន្ធដាររាល់ចំណូលនិងចំណាយគឺគេហៅថាត្រូវតែបង់ពន្ធ អានេះនិយាយពីពន្ធកាត់ទុកពន្ធ VAT VAT ជាចំណូលប៉ុន្តែក៏ត្រូវតែគិតពន្ធដែរចំណាយក្រុមហ៊ុនក៏ត្រូវតែគិតពន្ធដែរដោយស្អីគេអឺអុកញ៉ាម្នាក់ឬក៏លោកស្រីម្នាក់ដែលបានប្រដីជាជនជាតិបរទេសដែលគាត់ឧបត្ថម្ភទៅដល់តារាខ្មែរជើងចាស់មួយរូបដែលគាត់គេហៅថារត់កង់3ណា ជំរាបសួរលោកជំទាវខ្ញុំបាទចន្ទរិទ្ធមេសនីសូមអរគុណលោកជំទាវធំធំតែម្ដងលោកជំទាវបានជូនជាប្រាក់ចំនួន10000ដុល្លារសហរដ្ឋអាមេរិកមកខ ខ្ញុំបាទខ្ញុំត្រេកអរខ្លាំងណាស់លោកជំទាវ 10000ដុល្លារនេះបើជាលុយរបស់គាត់អត់ត្រូវបង់ពន្ធទេអានេះសម្រាប់ស្រុកខ្មែរតែបើនៅអាមេរិកអ្នកឯងចំណាយក៏ត្រូវបង់ពន្ធតែបើសិនជាសុភាបុជលោកស្រីសុភាបុជដែលឧបត្ថម្ភតារាជើងចាស់ហ្នឹង10000ដុល្លារវាជាលុយរបស់ក្រុមហ៊ុនគឺជាចំណាយការចំណាយវាមានពីរទៀតនៅក្នុងការគិតពន្ធឧទាហរណ៍វាជាចំណាយនៃប្រាក់ចំណេញ ចំណាយនៃប្រាក់ចំណេញមានន័យថារដ្ឋឧទាហរណ៍ណា100ដុល្លារចំណេញយេស៊ូស្ដាប់រដ្ឋឲ្យចំណាយតែ5ដុល្លារលើការសពបរោះឲ្យតែមិនបង់ពន្ធផុតពីនឹងត្រូវគិតជាគេហៅថាម៉េចពន្ធកាត់ទុកចំណាយឲ្យទៅតារាឬក៏ចំណាយសពបរោះដែលគ្មានលិខិតបញ្ជាក់អាហ្នឹងគេហៅថា marketing អញ្ចឹងអា marketing ដែលផ្សព្វផ្សាយឲ្យក្រុមខ្លួនហ៊ុនខ្លួនឯងឧទាហរណ៍ដូចតារាជើងចាស់ដែលគាត់ទទួលលុយ10000ដុល្លារត្រូវគិតពន្ធកាត់ទុកពន្ធកាត់ទុកប្រមាណភាគរយខ្ញុំអត់ចាំទេគ្រាន់តែដឹងត្រូវតែជាពន្ធកាត់ទុកហើយបកមកសរុបរឿងពន្ធណា ជារៀងរាល់ឆ្នាំមិនថាក្រុមហ៊ុនណាដូចក្រុមហ៊ុនណាត្រូវបំពេញកាតព្វកិច្ចស្វ័យប្រកាសពន្ធគឺទៅប្រកាសពន្ធបង់ពន្ធរដ្ឋ អញ្ចឹងបកមកនិយាយជាសរុបរឿងចែកយៈលក់លេបង់ពន្ធឬមិនបង់ពន្ធខ្ញុំមិនដឹងគ្រាន់តែខ្ញុំដឹងថាបច្ចេកទេសពន្ធដារគឺគេហៅថាបើចង់ខ្សែធនក៏ត្រូវតែបង់អាពន្ធចាស់ចាស់ជំរះបញ្ជី ក្នុងភាសាធនាគារគេហៅជំរះបញ្ជីហើយនៅក្នុងភាសាពាណិជ្ជកម្មរៀនយូរដែរពាណិជ្ជកម្មរៀនបញ្ញាបត្រសេដ្ឋកិច្ចដល់បណ្ឌិតសេដ្ឋកិច្ចដែរតែរៀនអត់ចប់បណ្ឌិតសេដ្ឋកិច្ចក៏ភ្លេចអស់ដែរច្រើនឆ្នាំហើយអញ្ចឹង ពេលដែលក្រុមហ៊ុនខ្សែធនមិនមែនមានន័យថាក្រុមហ៊ុនអត់បង់ពន្ធទេណាអាពន្ធដែលចម្ពាក់រដ្ឋទាំងបំបាម៉ានត្រូវតែសងហើយបើមិនសងវាមានពីរករណីបើចែកយៈជាម្ចាស់ក្រុមហ៊ុនហើយតែម្នាក់មានន័យថាឯកបុគ្គលទ្របគាត់ទាំងបំបាម៉ានត្រូវលក់ដើម្បីយកមកសងរដ្ឋប៉ុន្តែបើសិនជាគេហៅថានៅក្នុងពាណិជ្ជកម្មណាអឺក្រុមហ៊ុនចែកយៈមិនមែនជាក្រុមហ៊ុនឯកបុគ្គលជាក្រុមហ៊ុនអឺបុគ្គលច្រើន អញ្ចឹងគេហៅថាក្រុមហ៊ុនទទួលខុសត្រូវមានកម្រិតនិងក្រុមហ៊ុនទទួលខុសត្រូវគ្មមិនមានកម្រិតកម្រិតអាក្រុមហ៊ុនទទួលខុសត្រូវមិនមានកម្រិតហ្នឹងគឺថាទ្រព្យអ្នកឯងមានប្រមាណក៏ត្រូវតែប្រមូលយកមកបង់ពន្ធសងរដ្ឋនិងសងអតិថិជនទាំងអស់អឺពន្ធដារខ្ញុំរៀនរាប់10ម៉ោងសភៅពន្ធដារកម្រាស់ណាស់អញ្ចឹងខ្ញុំនិយាយ5នាទីនេះប្រហែលជា យល់មិនអស់ទេចែកយៈចែកយៈចែកយៈមិនបងពុនមែនទេបើចង់រស់សុខរឿងទី1ក្នុងជីវិតគ្រួសារត្រូវគិតប្រពន្ធមុនចំណែកជីវិតនៃការរស់ស៊ីណាបើចង់សុខខ្លួនត្រូវគិតរឿងពុនណាដែលជាចំណូលរបស់ជាតិមុន។